យោងតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្តេចមហាមន្ត្រីគុយសុផលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្ររួមសកម្មភាពដោយលោកអ្នកឧកញ៉ាមហាភក្តីគង់បញ្ញាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមឈីហនឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជារដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងនិងមន្ត្រីអ្នកមុខអ្នកការសំខាន់ៗជាច្រើនរូបទៀតរបស់ក្រសួងព្រះបរមរាជវាំងនាំយកព្រះរាជអំណោយក្រមាជាព្រះរាជទានដ៏ថ្លៃថ្លារបស់ព្រះករុណាជាម្ចាស់ជីវិតលើត្បូងនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតតែចែកជូនដល់ក្រុមកីឡាករកីឡាការិនីទូកអមនិងទូកចៅមានចំនួនសរុប348ទូកមកពីរាជធានីភ្នំពេញតាមបណ្ដាខេត្តនិងក្រសួងស្ថាប័ននានាក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីចូលរួមប្រណាំងទូកក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកក្នុងឆ្នាំរោងឆស័កពុទ្ធសករាជ2568នេះព្រះរាជអំណោយព្រះមហាក្សត្រនិងព្រះរាជអំណោយសម្តេចព្រះមហាក្សត្រីជាក្រមាដែលព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានដល់កូនចៅចៅទួតរបស់ព្រះអង្គជាកីឡាករកីឡាការិនីទូកដែលបានចូលរួមប្រណាំងទូកក្នុងព្រះរាជពិធីបុណ្យមានរយៈពេលចំនួន3ថ្ងៃនេះនៅថ្ងៃទី2នៃព្រះរាជពិធីបុណ្យគឺថ្ងៃ15កើតខែកដិកត្រូវនឹងថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2024សម្តេចមហាមន្ត្រីគុយសុផលបានដឹកនាំការងារចែកជូនព្រះរាជអំណោយដល់កីឡាករកីឡាការិនីទូកបានចំនួន46ទូកអស់ក្រមាចំនួន2916ក្រមាចំពោះទូកដែលពុំទាន់បានមកទទួលព្រះរាជអំណោយក្រមារបស់ព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីបុណ្យនៅថ្ងៃទី2នេះគឺនៅសល់ចំនួន127ទូកទៀតព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្តេចម៉ែសម្តេចយាយសម្តេចយាយទួតជាអម្ចាស់នៃយើងព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជអំណោយជាក្រមាដល់កីឡាករកីឡាការិនីប្រណាំងទូកឲ្យបានគ្រប់ទូកទាំងអស់សម្រាប់ទូកដែលពុំទាន់ទទួលបានព្រះរាជអំណោយក្រមាថ្នាក់ដឹកនាំក្រសួងព្រះបរមរាជវាំងនឹងធ្វើការចែកជូនជាបន្តទៅទៀតនៅថ្ងៃទី3នៃព្រះរាជពិធីបុណ្យនេះជាព្រះរាជហឫទ័យដ៏មហាប្រសើរថ្លៃថ្លាបំផុតរបស់ព្រះករុណាចាំម្ចាស់ជីវិតលើត្បូងព្រមទាំងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គតែងតែមានព្រះរាជហឫទ័យទុកដាក់ក្នុងព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតក្នុងការត្រួតត្រងលើកដង្កើងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកជារៀងរាល់ឆ្នាំដោយបានប្រោសព្រះរាជទានព្រះរាជអំណោយសពបែបយ៉ាងប្រោសព្រះរាជទានសម្រាប់កីឡាករកីឡាការិនីទូកទាំងពីរប្រភេទនិងបងប្អូនដែលបានចូលរួមបម្រើការងារគ្រប់ផ្នែកទាំងអស់ក្នុងព្រះរាជពិធីបុណ្យសម្ដេចចូលរួមចំណែកធ្វើឲ្យព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកដែលជាបុណ្យប្រពៃណីជាតិដ៏វិសេសវិសាលរបស់ប្រជាជាតិខ្មែរក្នុងឆ្នាំនេះនិងក្នុងបណ្ដាឆ្នាំកន្លងមកមានសក្តិភាពដ៏អធិកអធមនិងក្រក្រឹកក្រក្រែងជាទីបំផុតដើម្បីព្រះរាជពិធីបុណ្យដ៏ថ្កាន់ថ្កាន់នេះមានភាពគង់វង្សបន្តរហូតដល់កូនចៅចៅទួតរបស់ព្រះអង្គចំនួនក្រោយ
កូនចៅចៅទួតជាកីឡាករកីឡាការិនីដែលទទួលព្រះរាជអំណោយដ៏ថ្លៃថ្លាក្នុងព្រះរាជពិធីបុណ្យអុំទូកនាឆ្នាំនេះសូមសម្ដែងនូវសេចក្តីរំភើបរីករាយថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅចំពោះព្រះរាជទានដ៏ឧត្តុង្គឧត្តមរបស់ព្រះមហាក្សត្រនិងសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតជាអង្គម្ចាស់និងសូមថ្វាយព្រះរាជសព្ទសាធុការពរបវរមហាប្រសើរសូមព្រះអង្គបានប្រកបតែនឹងសិរីសុខស្ដីព្រះបរមសុខគ្រប់ប្រការចាក់ផុតពីព្រះរោគាទាំងឡាយទាំងពួងមានព្រះរាជសុខមាលភាពល្អពេញបរិបូរណ៍ព្រះកាយពលមមួនព្រះបញ្ញាញាណភ្លឺថ្លានិងមានព្រះជន្មយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ត្រជុំសុខដុមរមនានិងចម្រើនរុងរឿងដល់ព្រះរាជាណាចក្រកម្ពុជានិងជនរួមជាតិជាកូនចៅចៅទូតរបស់ព្រះអង្គជាដរាបតរៀងទៅ។